ពីម៉ោងតណ្ណាណីហ្នឹងណាណាម៉ោងអត់ដឹងណាណីទេចាំឲ្យបងអឺចុយយួនដាក់ទឹកញ៉ាំចង់ញ៉ាំទឹកតែលភីហ្នឹងឯងច្បាច់ច្បាច់ចូលចូលដាក់ទុយចាំឲ្យឡើងបងអឺចុយយួនដាក់ទឹកញ៉ាំចង់ញ៉ាំទឹកតែលភីហ្នឹងឯងច្បាច់ច្បាច់ចូលចូលដាក់ទុយ